មួយនេះមិនត្រូវមួយនោះមិនត្រូវមួយនោះក៏មិនត្រូវហើយពិបាករកសម្លៀកបំពាក់តម្រូវនឹងរូបរាងរបស់អ្នកមែនទេតើពិបាកចិត្តនឹងខ្លួនឯងដែលមានសាច់ជាតិធ្លាក់មែនទេញ៉ាំអាហារមានជាតិខ្លាញ់ច្រើនធ្វើឲ្យរូបរាងប្រែទៅជាធាត់និងមានសាច់ជាតិធ្លាក់ក្រែមដុតបំផ្លាញជាតិខ្លាញ់ដុតភ្លាមស្គមភ្លាមដុតជាតិខ្លាញ់ដែលធ្វើឲ្យរាងស្គមស្អាតលាបភ្លាមខ្លាញ់ត្រូវបានដុតបំផ្លាញមិនហ៊ានញ៉ាំអាហារផ្ដេសផ្ដាស់ទេខ្លាចឡើងទម្ងន់ខ្លាំងណាស់តើគួរធ្វើយ៉ាងណាទៅណោះអោះនឹកឃើញហើយសាហ្វាមីងគ្រីមសាហ្វាមីងគ្រីមធ្វើឲ្យក្បាលពោះរៀបស្មើលាបដុតបំផ្លាញខ្លាញ់និងបន្តឹងស្បែកហាក្តៅងំខ្លាញ់ពិតជាកំពុងឆេះមែនមើលចុះខ្លាញ់ជ្រាបចេញមកក្រៅមែនដុតបំផ្លាញខ្លាញ់និងបន្តឹងស្បែកសាហ្វាមីងគ្រីមក្បាលពោះបាត់អស់ហើយក្បាលពោះធំប្រែជារៀបស្មើសាច់ដើមដៃក៏បាត់អស់ត្រគាកក៏ងើស្អាតជើងធំដូចដំរីក៏ប្រែជារៀងស្អាតដែរចង់ស្រក់ត្រង់ណាស្រក់ត្រង់នោះសាហ្វាមីងគ្រីមលាបសាហ្វាមីងគ្រីមដូរឲ្យអ្នកមានរូបរាងដ៏ស្រស់ស្អាតគួរឲ្យទាក់ទាញពីមុនស្បែកជើងពាក់មិនចោះទេឥឡូវពាក់បានហើយមើលនេះជើងខ្ញុំស្អាតយ៉ាងណាខ្ញុំប្រើអស់រយៈពេល4ខែពេលនេះខ្ញុំប្រើជាស្គមផ្លែជើងពីមុនខ្លាំងណាស់ខ្ញុំក៏ប្រើអស់រយៈពេល4ខែដែរអ្នកមើលមកខ្ញុំមើលស្គមជើងមុនទេបែបអញ្ចឹងអ្នកនៅរងចាំអីទៀតសាហ្វាមីងគ្រីមក្បាលពោះបាត់អស់ហើយក្បាលពោះធំប្រែជារៀបស្មើសាហ្វាមីងគ្រីមលាបសាហ្វាមីងគ្រីមដូរឲ្យអ្នកមានរូបរាងដ៏ស្រស់ស្អាតគួរឲ្យទាក់ទាញតើលោកអ្នកនៅរងចាំអីទៀតប្រញាប់លើកទូរស័ព្ទខលមកជឿភ្លាមទៅមិនខកបំណងទេលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.etmallcambodia.com បានផងដែរ etmall យល់ចិត្តលោកអ្នកជាងគេ